សូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៃគណៈពេលនេះផងដែរសូមលើកយកនៃរឿងរ៉ាវព័ត៌មានសិល្បៈថ្មីថ្មីមកជម្រាបជូនទៅដល់អស់លោកអ្នកដែលទីមួយនេះដែរគឺលើកយកទៅតងទៅនឹងតារាសម្តែងស្រីកូនមួយចាគឺដូចលីដាភ្លេចខ្លួនកូនប្រុសរបស់ដូចលីដាចិត្តមួយខួបបាត់មុខមាត់កាន់តែគួរឲ្យខ្នងតារាសម្តែងស្រីដែលពោពេញទៅដោយទេពកោសលនិងឈរក្នុងតំណែងជាតួឯករហូតចាគឺដូចលីដាដែលបានសម្រាប់កូនដំបងលើកដំបងរួចហើយឃើញថារូបនាងគឺពិតជាមានសុភមង្គលយ៉ាងខ្លាំងនៅក្បែរកូនប្រុសសំណប់ចិត្តរបស់នាងហើយកាលពីពេលថ្មីថ្មីនេះផងដែរអ្នកម៉ាក់កូនមួយរូបនេះគឺបានថតរូបស្អាតស្អាតជាច្រើនសន្លឹកបង្ហោះនៅលើបណ្ដាញគណនីសង្គមផ្ទាល់ខ្លួនចែកជូនទៅដល់មហាជនក៏ដូចជាប្រិយមិត្តដែលបានគាំទ្រទស្សនាផងដែរជាមួយនឹងជីវិតប្រចាំថ្ងៃជាពិសេសនោះគឺសកម្មភាពកូនប្រុសរបស់នាងតែម្ដងហើយអ្វីដែលគួរឲ្យកត់សម្គាល់ជាងនេះទៅទៀតនោះយើងសង្កេតឃើញថាកូនប្រុសតែមួយគត់របស់ដូចលីដាគឺកាន់តែស្រស់ស្អាតគួរឲ្យស្រឡាញ់ថែមទាំងគួរឲ្យខ្នាញ់ទៀតផងក៏ព្រោះតែរូបគេបានចម្រើនវ័យពីមួយថ្ងៃទៅមួយថ្ងៃហើយមានវ័យមិនដល់មួយខួបផងតែមើលទៅគឺពិតជាធំធាត់ល្អណាស់ដែលពេញចារូបរាងគួរឲ្យស្រឡាញ់ខ្លាំងតែម្ដងហើយបើយើងក្រឡេកមកមើលសម្រស់អ្នកម៉ាក់កូនមួយឯនេះវិញចាគឺនៅតែស្រស់ស្អាតនិងខ្ញង់ដដែលបើទោះបីជាមានកូនមួយហើយក៏ដោយក៏សម្រស់របស់ដូចលីដានៅក្នុងការថែទាំពូកែថែរក្សាសម្រស់ឲ្យនៅតែស្រស់ស្អាតចាចាំបន្តពីបានបញ្ចប់ជាមួយនឹងចាព័ត៌មានទី1ទាក់ទងទៅនឹងកូនប្រុសរបស់ដូចលីដាឥឡូវនេះយើងក្រឡេកមកមើលកូនស្រីរបស់ស៊ូវិសានិងលោកថូមមីវិញម្ដងប៉ុន្មានសัญลักษณ์របស់កូនស្រីសុវិសាធ្វើឲ្យគ្រប់គ្នាឃើញហើយខ្នាញ់តែម្ដងចាចាស់ចានៅក្នុងផេកផ្លូវការរបស់អ្នកនាងសុវិសានិងស្វាមីចាបានបង្ហោះនៅរូបភាពជាច្រើនសัญลักษณ์បង្ហាញអំពីសកម្មភាពថតរូបចាស់កូនរបស់អ្នកទាំងពីរដែលមើលទៅគឺពិតជាស្រស់ស្អាតនិងគួរឲ្យខ្នាញ់នៅក្នុងឈុតចាពណ៌ចាស្វាយដែលមានអមជាមួយនឹងផ្កាក៏ដូចជាសកម្មភាពនៅក្នុងការកេងនៅលើចាកៅអីតូចមួយចារបស់កូនស្រីអ្នកទាំងពីរចាមើលទៅគឺពិតជាគួរឲ្យស្រឡាញ់មែនទែននៅក្នុងនោះដែរនៅនាងសួរវិសាក៏បានរៀបរាប់នៅពាក្យពេចន៍មួយចំនួនដែរថាមើលរៀងអូនណែមើលតែគួរឲ្យស្នេហ៍ទេពីមុនអូនដោយកូនកណ្ដាលតែពេលនេះអូនប្រែហើយគឺអូនប្រែមកជាកូនជ្រូកវិញហើយពេលនេះអូនមានអាយុ2ខែ10ថ្ងៃហើយយាយតាអ៊ំពូមីងនៅក្នុងវ័យត្រឹមតែ2ខែ10ថ្ងៃប៉ុណ្ណោះតែមើលទៅកូនរបស់អ្នកទាំងពីរគឺពិតជាធំធាត់បានល្អនិងមានមុខមាត់គួរឲ្យស្រឡាញ់នៅពេលដែលបានឃើញការថតបែបនេះហើយធ្វើឲ្យគ្រប់គ្នាគឺពិតជាលន់មាត់សរសើរមែនទែនពីការប៉ិនប្រសពតបតែងខ្លួនឲ្យកូនស្រីបែបនេះជាពិសេសអ្នកខ្លះទៀតក៏គិតក្នុងចិត្តថានឹងថតឲ្យកូនរបស់ខ្លួនតាមស្ទាយបែបនេះដែរគួរឲ្យកត់សម្គាល់ផងដែរថាគ្រួសាររបស់អ្នកទាំងពីរចាស់សុវិសានិងថូមីគឺកាន់តែមានសុភមង្គលខ្លាំងនៅពេលដែលបានកូនស្រីដែលជាចំណងដៃជាពិសេសអ្នកទាំងពីរតែងតែបង្ហាញនូវរូបភាពដ៏ស្រស់ស្អាតនិងពោពេញទៅដោយសុភមង្គលនៅក្នុងក្រុមគ្រួសារជារៀងរាល់ថ្ងៃតែម្ដងដើម្បីចែកជូនទៅដល់ Fan Fan ក៏ដូចជាប្រិមិត្តដែលនិយមតាមដាននិងគ្រប់គ្រងអ្នកទាំងពីរចាចឹងនេះខ្ញុំសូមបញ្ចប់ជាមួយនឹងរឿងរ៉ាវព័ត៌មានសិល្បៈរបស់ជើងចំនួន2តែត្រឹមប៉ុណ្ណេះចាក៏សូមបញ្ចប់ហើយសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកកុំភ្លេចចុច Subscribe និងរង់ចាំកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា